ល់ស្លឹកគ្រៃខ្ទឹមសរមៀតស្លឹកក្រូចសើចរំដេងគ្រឿងបុកស្ករសរដីក្រសាំងម្រះប្រៅឈ្ងុយមែនទែនហ្មងណាឈ្ងុយមែនទែនអូចង់ញ៉ាំហ្មងណាឈ្ងុយមែនទែនហ្មងណាជាតិហ្មងឆ្ងាញ់មែនតើI don't know.
Bye bye.